萨拉汉波吉永永中尼迪拉康隆乃本波美耶达多隆隆尼萨拉汉波吉永永中尼迪拉康隆乃本波美耶达多隆隆尼យាងទៅកាន់ព្រៃ
ញ្ញាបាទធម្មទេសនាប្របัญចវគិនិងគួទេវតាមានទេព្រមមីយ៉ាងច្រើនណាស់ទីមួនជាថ្ងៃសំលើផែនដីបាទកើតជាណាព្រះសំនឹងឃើញគូត្រេងអយ៉ាងពនពេនៅក្នុងសន្តានទីប្រាំជាថ្ងៃអរព្រះចិនត្រីព្រះតីក្លាសំដែងរិនទីគ្មានអ្នកចាំបានរិនដោតការក្លានយាកាមបរិហានយ៉ាងពូរីក្រុនតិនទេតំរុនអួតអានអចាជាអ្នកយល់ផងមិនមានបញ្ញាដោយអល់ខ្លួនថាប្រសើរពេកត្រីបន្ទាប់ពីនោះព្រះភ័ក្ត្រត្រង់ឈួងគិតក្នុងហាប្រពន្ធមាតានៅថាប្រពៃកើតាំងលូនៃចោយអានិទនយើងខ្ញុំត្រង់នេះគោរំរងទីដោយចិត្តមនោរមកាយវាចាចិនកិនគុណអូដំចំពោះបរំជាសាស្តាចាព្រះពុនព្រះធោព្រះសង្ឃវោខ្ញុំសូមបូជាមានជាមានកាប្រទាំងទាំងអំបុជាកាយចិនប្រព្រឹត្តសុចរិតឲ្យបានក្រុមសពបាទជាប្រយោជន៍ដល់ជនគូបងទេវតាគន់ទុំក្រុមមុំក
รงตรานดายบันก็สังได้ทานดำก็ในขนมสันดานสมโนกรมกนีบานสองเซมสานสานล้อกรมปราณกองไปเถอะบ้านบ่อนน้องเอาไอรู้บ่อนน้องเอาไอปุ้งบ่อนน้องเอาไอจีบ่อนน้องเอาไอล้อไอดังปูตีบ่อนลอยสบียบ่อนลอยสงสงามParami Sampanno